មិនតែបច្ចុប្បន្ននេះទេសំបីតែក្នុងកាលកន្លងទៅហើយនឹងរាប់ពាន់ឆ្នាំមុននេះនោះរាប់ម៉ឺនឆ្នាំមុននោះកាលដែលព្រះបរមពុរិស័ទយើងកើតជាកងោកមាសនោះនមោរៈជាដកណាណាមោរៈបរិតមោរៈជាដកនឹងកើតជាកងោកមាសអាយុវែងទៅណាអាយុរាប់រយឆ្នាំលបីលបីតតគ្នាមកនឹងឋានណាបានស៊ីសាច់កងោកមាសនឹងនឹងទៅជាជីវិតអមតៈណាដល់លបីអញ្ចឹងមនុស្សជឿណាស្ដាច់ក្រោយក្រោយមកនឹងចាត់គេឲ្យទៅចាប់កងោកនឹងចាប់មិនបានព្រោះកងោកនឹងមានស្មារតីណាមានមុនសម្រាប់ការពារខ្លួនផងហើយមានសតិស្មារតីមិនចាញ់គល់ព្រានទេចាប់មិនបានរាប់រយឆ្នាំព្រានទៅងាប់តគ្នាចាប់អត់បានបើចំណេរការក្រោយមកមានព្រានម្នាក់ឆ្លាតណាស្រាប់តែយកកងោកញីយកទៅធ្វើធ្នាក់ណាណាឈ្មោះលើវាយ៉ាប់ត្រឹមទៅត្រឹមញីហ្នឹងហ្មងណាសពដងចេញទៅណាសិតតែរាយមុនឲ្យបន្តឲ្យដើរប្រយ័ត្នប្រយែងមើលមុខមើលក្រោយអត់មានប្រហែសទេណាហើយដល់ទៅលើកហ្នឹងព្រាននឹងដាក់កងោកញីក្នុងត្រង់ណានឹងត្រង់នឹងធំល្មមហើយដាក់អន្ទាក់នៅជុំវិញដេញត្រង់កងោកញីហ្នឹងហើយកងោកញីហ្នឹងហាត់ស្រែកហាត់ល្ងាវហ្នឹងឲ្យពីរោះគ្រាន់តែព្រឹកថ្ងៃមួយនៅចិត្តលំនៅរបស់កងោកឈ្មោលហ្នឹងកងោកញីល្ងាវឆ្វេកស្រាប់តែនោះស្លុតចិត្តហ្មងទៅណាស្លុតចិត្តផ្លិចរាយមុនផ្លិចការពារខ្លួនមករំងនាងនៅឯណានាងនៅឯណាអញ្ចឹងមកហ្មងកងោកឈ្មោលហ្នឹងមកហ្មងដល់ទៅមកវាអត់បាននឹកឃើញថាមានអន្ទាក់ហ្នឹងអាចូលមកជាប់លុបគេទៅហ្នឹងអាប៉ិនតែកងោកហ្នឹងណាគេអតីតជាតិរបស់ព្រះសម្មាសម្ពុទ្ធយើងហ្នឹងណាកងោកហ្នឹងហើយតែពោធិសត្វហ្នឹងគឺការដែលព្រះសម្មាសម្ពុទ្ធយើងនៅសន្សំបារមីធ្លាប់ការជាសត្វកងោកហ្នឹងដល់ទៅយកមកដល់ព្រះមរិយវាំងចេះនិយាយដល់កងោកបានចរចាជាមួយព្រះរាជាសួរព្រះរាជាថាហេតុអីបានជាចាប់ខ្ញុំមកចំណាយអ្នកទៅចាប់នឹងអស់ជាច្រើនកាលពេលវេលានឹងដើម្បីអ្វីបានព្រះរាជាថាយើងឮថាណណាបានស៊ីសាច់កងោកឯងនឹងទៅជីវិតអមតៈនឹងខ្លាយទៅជាជីវិតអមតៈកងោកថាចឹងមែនណាមែនឮគេនិយាយចឹងណាអើបើអញ្ចឹងក៏អញ្ចឹងទៅចុះក៏ប៉ុន្តែសុំសួរព្រះមហាបពិតថាចុះមហាបពិតឮគេនិយាយមកស្រាប់តែជឿអញ្ចឹងហើយថាស៊ីសាច់ខ្ញុំព្រះអង្គទៅខ្លាយទៅជាជីវិតអមតៈចុះខ្ញុំសួរថាចុះបន្ទាប់ពីបរិជាស៊ីខ្ញុំព្រះអង្គនេះសោកខ្ញុំព្រះអង្គតើខ្ញុំព្រះអង្គនេះងាប់ឬក៏មិនងាប់អើតែយើងកាប់តែឯងស៊ីអីណែឯងងាប់ហើយបើខ្ញុំម្ចាស់ជាម្ចាស់សាច់ងាប់ទៅហើយធ្វើម៉េចឲ្យព្រះអង្គឯងស៊ីសាច់ខ្ញុំព្រះអង្គនឹងវាទៅជាលែងងាប់ហ៎បើម្ចាស់ខ្លួននេះវាងាប់ទៅហើយធ្វើម៉េច
្វើម៉េចឲ្យអ្នកស៊ីសាច់ខ្លួននឹងទៅជាជីវិតអមតៈកើតមែនទេណាដូចពីក្មេងមកធ្លាប់មើលរឿងអ៊ូខុងនឹងមុននឹងបួសកាលនឹងកាត់ចំណងដៃបងអ៊ូខុងមកជាប់មកយកទល់ភ្លឺមើលផ្ដាច់ព្រាត់ឃើញតែបីសាច់ចង់ទៅស៊ីសាច់ខាងជើងនឹងឲ្យទៅស៊ីសាច់ខាងជើងហើយជីវិតអមតៈដល់ចេះគិតឲ្យភ្លឺទេបើស៊ីសាច់ខាងជើងខាងជើងងាប់ដែរហ្នឹងឯងស៊ីសាច់មិនងាប់ហ្មងនឹងចេះគិតលេងមកមើលរឿងព្រះអង្គនិយាយចឹងដែរណាបើម្ចាស់សាច់ហ្នឹងងាប់ទៅហើយរឿងអីអ្នកស៊ីមិនងាប់មែនទេវាសងណាស់តែម្ចាស់សាច់ហ្នឹងវាតាន់ស្រាប់វាមិនងាប់ខ្លួនឯងឯណោះអើបើមិនតាន់មិនងាប់ហ្នឹងគេស៊ីលែងកើតទៀតឯណោះណាថាប៉ុណ្ណឹងមកពរាជាមានស្មារតីដែរណាមានស្មារតីអឺអញ្ចឹងមែនខ្ញុំវាមិនបានដឹងវាមិនបានគិតណាចេះតែជឿគេអញ្ចឹងទៅបានកងោកនឹងទូនមានឲ្យកាន់សិល5ឲ្យតាំងនៅក្នុងទស្សពតរាជធម៌រឿងហ្នឹងរឿងអីដែររឿងដែលមិនបានស្ដាប់ត្រូវវាលឺតែពាក្យរបស់មនុស្សភ្ញាក់ផ្អើលឮតែពាក្យរបស់មនុស្សមិនមានសធាពិតប្រកបហ្នឹងឡើយស្វែងរកនៅណាណីហ្នឹងក៏ចេះតែស្វែងរកខាតពេលវេលាអស់ណាមួយជីវិតហ្នឹងណាដូច្នេះផ្លូវត្រូវហ្នឹងវាអត់មាននៅណាទេអត់មាននៅណាទេនៅតែក្នុងជីវិតរបស់យើងហ្នឹងគ្រាន់តែថាយើងមិនបានស្ដាប់ព្រះសម្មាសម្ពុទ្ធយើងរកវាអត់ឃើញដល់តែរកឃើញនៅនឹងចោះនៅហ្នឹងនៅណានៅកន្លែងលើកន្លែងឃើញហ្នឹងកន្លែងដឹងក្លិនកន្លែងដឹងរសកន្លែងដឹងផោថាពៈកន្លែងដឹងធម្មិរមហ្នឹងគ្រប់អិរិយាបថហ្នឹងសង្កេតមើលខ្លួនឯងហ្នឹងណាអត់មានសម្លឹងអ្នកដតីជាសំខាន់ទេណាអ្នកប្រតិបត្តិធម៌របស់ព្រះសម្មាសម្ពុទ្ធហ្នឹងដូចជាបង្ហាត់អ្នកដតីវាស្រួលទេអាបង្ហាត់ខ្លួនឯងចិត្តខ្លួនឯងកុំឲ្យខឹងកុំឲ្យក្រោធនេះគឺជារឿងលំបាកណាតន្តោតន្តចិត្តតាំងតន្តាំងសុខាវហង្សណាការទូនមានចិត្តនាំមកនូវសេចក្តីសុខភិក្ខុមកអង្គកាលដែលនៅជាក្រហមលោកជាមរតម្រៃជាអ្នកបង្ហាត់ណាជាអ្នកបង្ហាត់តម្រៃដល់ទៅលោកមកបួសពេលមួយនោះឃើញគេតំហាបង្ហាត់តម្រៃវាមិនងាយស្ដាប់តម្រៃហ្នឹងបង្ហាត់មិនងាយបានលោកក៏ធ្លាប់ចេះស្រាប់ទៅប្រាប់គេណែត្រូវធ្វើអញ្ចេះត្រូវលើកកង្វេហ្នឹងអញ្ចេះឮតំណឹងដល់ព្រះសម្មាសម្ពុទ្ធព្រះអង្គឲ្យទៅហៅមកភ្លាមដែរមកហៅមកក្រាបទូលព្រះអង្គសួរថាឮអ្នកឯងទៅជួយបង្ហាត់តម្រៃចឹងមែនណាកណែព្រះអង្គជួយបង្ហាត់គេឃើញទៅវាទៅភ្នែកពេកបានព្រះអង្គថានឹងមិនមែនការងាររបស់អ្នកឯងទេវិខណាមិនមែនការងាររបស់អ្នកឯងអានឹងជាការងាររបស់កុហកទេតាការងាររបស់វិខគឺបង្ហាត់ចិត្តឯណេះទេណាការងាររបស់វិខមិនមែនបង្ហាត់តម្រៃមិនមែនបង្ហាត់ឆ្កែមិនមែនបង្ហាត់មន់មិនមែនបង្ហាត់ស្អីនោះទេនឹងមិនមែនការងារយើងឯងការងាររបស់វិខយើងនឹងគឺបង្ហាត់ចិត្តលោកម្ដែលបានគិតអញ្ចឹងភ្ញាក់
វងហាត់តម្រៃវាមើលឃើញដល់មកបង្ហាត់ចិត្តវាមើលអត់ឃើញមិនដឹងចាប់ពីតាណាទៅតាណីណាវាភ្លេចខ្លួនអញ្ចឹងទៅណាលើយើងវាច្រើនតែភ្លេចមើលតែរបស់ខាងក្រៅតែភ្លេចមើលខាងក្នុងអញ្ចឹងដើម្បីឲ្យចូលទៅដល់ការឃើញខ្លួនឯងគឺត្រូវអាស្រ័យព្រះបរិយត្តិធម៌គឺធម៌របស់ព្រះសម្មាសម្ពុទ្ធហ្នឹងដែលដឹកនាំឲ្យចម្រើនភ្នែកបញ្ញាមើលចិត្តមើលកំណត់របស់យើងទៅកាលណាយើងចាប់ចិត្តចាប់កំណត់របស់យើងឲ្យទៅក្នុងអំណាចរបស់យើងហើយយើងនឹងមិនសោយសោកចំពោះរឿងដែលមិនគួរសោយសោកទេទៅណាហ្នឹងហើយជាបន្តតទៅសូមរតនេនិមន្តព្រះអង្គគ្រូចារ្យអធិការមានពធទេសនាស្វាគមន៍ញាតិញោមបន្តពីល្ងាចទៀតពីល្ងាចមានសន្ទរកថាហ្នឹងក៏វិរោះឲ្យប៉ុន្តែអត់បានថតណាណានឹងនឹងម្ដងទៀតក៏បានហើយគេមានថ្មីថ្មីទៀតក៏បានជំរាបញាតិញោមពុទ្ធបរិស័ទជើងហ្នឹងញាតិញោមពុទ្ធបរិស័ទចាំកូន4 5នាក់ហ្នឹងក៏ពិបាកតែព្រះអង្គចាំកូន50 60អង្គហ្នឹងតើស្រួលដែរទេទាំងណាហើយមានការជ្រះថ្លានៅក្នុងបរតនត្រ័យយ៉ាងណាណែនាំពុទ្ធបរិស័ទនឹងយ៉ាងណាសូមរតនីនិមន្តណនមោតស្សៈភគវៈតោអរហតោសម្មាសម្ពុទ្ធស្សៈនមោតស្សៈភគវៈតោអរហតោសម្មាសម្ពុទ្ធស្សៈនមោតស្សៈភគវៈតោអរហតោសម្មាសម្ពុទ្ធស្សៈនមោតរតនតយស្សៈវន្ទាមិខ្ញុំប្រអងសំលឹកកំបាំងអញ្ជលីនមស្ការទិសដៅចំពោះប្រជុំ3នៃព្រះរតនត្រ័យដែលជារតនដ៏ដងដងប្រសើរគង់គពោះលើលោកដោយសេចក្តីគោរពជ្រះថ្លាដ៏ក្រៃលែងបើលើសូមក្រាបថ្វាយបង្គំចំពោះព្រះគ្រូចារតិកាវត្តព្រះនាងដែលមានអ្វីចាស់ជរាចូលនៅក្នុងបច្ឆមអ្វីនិងមើលលើសូមក្រាបសព្វនមស្ការចំពោះលោកម្ចាស់គ្រូដែលជាគ្រូជាម្ចាស់នៃខ្ញុំទាំងឡាយសូមធ្វើនៅសេចក្តីគោរពរាប់អានចំពោះព្រះករុណាគ្រប់ព្រះអង្គដែលមានអាយុទាំងអស់ដែលគង់នៅទីនេះនិងសូមចម្រើនពរដល់ញាតិញោមពុទ្ធបរិស័ទឧបាសកបងប្រុសស្រីទាំងអស់ដែលបានមកចូលរួមកម្មវិធីបុណ្យបើកវគ្គសិក្សាព្រះធម៌នៅនីសាលាសិក្សាព្រះធម៌ព្រះសមណគោតមនៅក្នុងឱកាសនេះអញ្ចឹងក៏ខ្ញុំកណាសូមឱកាសពីលោកម្ចាស់គ្រូព្រមទាំងព្រះករណាគ្រប់ព្រះអង្គទាំងអស់ដើម្បីបានព្រះធម៌ខ្លះដើម្បីទូមានដល់ព្រះករណាគ្រប់ព្រះអង្គមួយចំនួននិងដើម្បីទូមានដល់ពុទ្ធបរិស័ទខ្លះដែលមានការសិក្សានៅក្នុងគម្ពីរបត្រៃបេដកដែលប្រព្រឹត្តនៅក្នុងជីវិតរបស់ខ្ញុំកណាអាត្មាភាពក៏នេះដោយបានគុណឧបការៈដ៏ខ្ពង់ខ្ពស់ដោយបានសេពគប់អំពីសំណាក់លោកម្ចាស់គ្រូទៅក៏ធ្វើឲ្យខ្ញុំកណាអាត្មាភាពក៏មានសេចក្តីជ្រះថ្លានៅក្នុងព្រះធម៌ដែលជាអាវាតរបស់ព្រះដ៏មានព្រះភិយាចឹងទៅក៏ខំស្វះស្វែងរកកម្ពីក្បួនច្បាប់មកសិក្សាព្រះធម៌
ដែលតកតួងនៅក្នុងអវាទរបស់ព្រះអង្គហើយក៏មុននឹងបានឱកាសនឹងសំដែងប្រធមក៏សូមបញ្ជាក់អំពីដែលលោកម្ចាស់គ្រូបានសួរថាពុកម្ដាយចិញ្ចឹមកូនបាន4 5នាក់ហើយចំណែកឯខ្ញុំកណាអាត្មាភាពចិញ្ចឹមកូនដល់ទៅ50អង្គជាងនេះវាចិញ្ចឹមយ៉ាងម៉េចអញ្ចឹងក៏អានេះអាស្រ័យដោយពុទ្ធបរិស័ទហើយរហូតលោកម្ចាស់គ្រូថាគេជប់ដាក់បាតឯនៅណាថានៅទេព្រោះមិនទាន់ទេប្របរិស័ទនឹងកាត់យល់ខ្លះដែរព្រោះមានបរិស័ទខ្លះមិនទាន់យល់ក៏នៅតាមគាត់មិនទាន់យល់ហើយបរិស័ទដែលយល់ក៏ជ្រះថ្លាកណាគ្រប់ព្រះអង្គនិមន្តទៅគោចរបណ្ឌបាទៅតាមស្រុកភូមិអុយក៏ពុទ្ធបរិស័ទដាក់យ៉ាងច្រើនហើយដែលខ្ញុំកណាអាត្មាភាពជ្រះថ្លានៅក្នុងព្រះធម៌ប្រក្រោយពីបានស្ដាប់ព្រះធម៌និងសិក្សាព្រះធម៌ទៅធ្វើឲ្យជីវិតមួយដែលមានព្រះធម៌អប់រំទូមានចិត្តធ្វើឲ្យស្ងប់នៅក្នុងព្រះធម៌នេះឯងជាគុណដ៏ធំធេងដែលជាអាវាតរបស់ព្រះដ៏មានព្រះភាដែលព្រះអង្គសម្ដែងធ្វើឲ្យជីវិតរបស់ភិក្ខុសាមណេរនៅក្នុងព្រះសាសនានេះប្រព្រឹត្តទៅក្នុងនេខមៈនេះបានស្ងប់រម្ងាប់ព្រោះថាបើសិនជាភិក្ខុសាមណេរអត់មានព្រះធម៌អត់មានវិន័យសម្រាប់អប់រំទូមានចិត្តហើយប្រៀបបីដូចជាគោដែលអត់បានន័យចងនៅខ្សែយ៉ាងណាបព្វជិតកាលណាមិនបានសិក្សាព្រះធម៌មិនបានអប់រំទូមានព្រះធម៌ទូមានចិត្តឲ្យស្ងប់រម្ងាប់ទៅធ្វើឲ្យអាកប្បកិរិយាក្នុងនៅភេទជាបព្វជិតនេះមិនល្អទាំងពីអកប្បកិរិយាផ្លូវកាយក្តីផ្លូវចិត្តក្តីបើបានអប់រំទូមាននៅក្នុងព្រះធម៌របស់ព្រះដ៏មានព្រះភាកទៅអកប្បកិរិយានៃបព្វជិតគួរឲ្យពុទ្ធបរិស័ទគ្រប់ទីឋានទាំងអស់ជ្រះថ្លាគ្រាន់តែកលេចមើលឃើញនៅអរិយាបថនៃបព្វជិតដែលមានព្រះធម៌ហើយនឹងគួរឲ្យជ្រះថ្លាសំបីតែទ្រព្យសម្បត្តិមានបន្តិចបន្តួចក៏ត្រូវលះបង់ធ្វើទានដែរដោយអាស្រ័យនឹកឃើញថាសម័យយើងនេះมันមានជាព្រះអរហន្តអីយ៉ាងណាក៏មានជាសមតិសង្ឃយ៉ាងណាក៏កឹតខំលះបង់នៅទុនធានដើម្បីទំនុកបំរុងភិក្ខុសង្ឃអានេះដោយសារឃើញឧបការៈព្រះសង្ឃដែលបានសិក្សាប៉ុន្តែបើព្រះសង្ឃមិនបានទូមានអប់រំចិត្តទៅឃើញខាងក្រៅឃើញបរិស័ទឃើញញាតិញោមខាងក្រៅនោះថាល្អសម្បូរសបាយអញ្ចឹងទៅរហូតដល់ពេលអ្នកខ្លះក៏ថាអ្នកបុស្សនឹងស្រួលណាស់ហើយអ្នកបុស្សនឹងក៏បានមើលសម្លឹងទៅពុទ្ធបរិស័ទនឹងក៏ថាស្រួលដែរមិនជាស្រួលទេណាមិនជាស្រួលទេនៅក្នុងសង្សារវដ្តយ៉ាងនេះប្រកបទៅដោយសេចក្តីទុកច្រើនណាស់បព្វជិតនឹងក៏មានពេលវេលាក្នុងការប្រព្រឹត្តនៅព្រះមច្ចរិយធម៌ពីព្រោះថាកំណើតនៃមនុស្សនឹងគឺកំណើតប្រព្រឹត្តនៅព្រះមច្ចរិយធម៌ថ្ងៃណាមួយនឹងលះបង់ទៅឲ្យម្ចាស់គេវិញគឺជារៀននឹងមរណៈប
ព្រោះព្រមចរិយធម៌នឹងគឺជាយានដ៏សំខាន់យានដ៏ល្អសម្រាប់ដឹកនាំដល់សត្វលោកទាំងអស់ឲ្យបានទៅដល់នៅកន្លែងផុតទុក្ខអញ្ចឹងហើយបានជាព្រះដំណានពភៈព្រះអង្គប្រកាសសម្ដែងនៅក្នុងគម្ពីរបត្រៃ3ដកលេខ16ដែលជាវាចាចុងក្រោយរបស់ព្រះដំណានពភៈខ្ញុំកណាអាត្មាភាពបានមើលនៅគម្ពីរបត្រៃ3ដកចុងក្រោយនឹងឯងគូឲ្យអណោចគូឲ្យនឹករលឹកដល់ព្រះដំណានពភៈដែលព្រះអង្គពោលវាចាចុងក្រោយថាវ័យរបស់តថាគតចាស់ហើយតថាគតនឹងលះបង់នៅអ្នកទាំងឡាយហើយទៅតថាគតបានធ្វើនៅទីពឹងឯទីពឹងតថាគតបានធ្វើនៅទីពឹងមនាលភិក្ខុទាំងឡាយអ្នកទាំងឡាយចូលគុំប្រមាថភិក្ខុណានៅក្នុងព្រះសាសនានេះជាអ្នកមិនប្រមាថភិក្ខុនោះនឹងលះបង់នៅជាតិសង្សារនេះហើយនឹងបានរំលត់នៅកងទុកទាំងឡាយព្រះអង្គពោលវាចាជាទីបញ្ចប់ញាតិញោមមើលជាបឋមវាចាចុងក្រោយសំបីតែព្រះអង្គជិតបញ្ចប់នៅជីវិតរបស់ព្រះអង្គក៏ព្រះអង្គប្រកាសសម្ដែងព្រះធម៌ឲ្យភិក្ខុសង្ឃនេះយល់ដឹងនៅក្នុងព្រះធម៌ព្រះអង្គរហូតដល់ព្រះអង្គខំសន្សំបារមីហើយមានទស្សនៈមួយចំនួនគេយល់ថាតើព្រះពុទ្ធនឹងមានគុណត្រង់ណាបើព្រះពុទ្ធមិនដែលឲ្យបាយស៊ីមិនដែលឲ្យលុយចាយផងហ្នឹងតើព្រះពុទ្ធមានគុណត្រង់ណាអញ្ចឹងសូមដកបោះស្រាយនៅសំណួរនេះដែរដែលពុទ្ធបរិស័ទខ្លះមួយចំនួនតែងតែយល់ថាអ្នកកាន់ព្រះពុទ្ធសាសនាខ្លះក៏កាន់តែក្រទៅអាហ្នឹងមិនមែនក្រដើម្បីមិនមែនក្រអ្នកកាន់ព្រះពុទ្ធសាសនាទេនៅអត់កាន់ហ្នឹងក៏ក្រដែរព្រោះវាតកតងទៅនៅការកសាងឬក៏ការធ្វើបុណ្យអីពីមុនមកមិនមែនក្រទៅអ្នកកាន់ពុទ្ធសាសនាបានក្រក្មេងនឹងបានចាស់ទេបានងាប់ក្មេងអត់ងាប់អត់ទេនៅក្នុងពុទ្ធសាសនានេះជីវិតយើងមានប្រមាណតិចណាស់មានប្រមាណតិចចឹងយើងត្រូវបំពេញនៅសេចក្តីល្អទាន់ជីវិតនៅមានទាន់ជីវិតនៅមាននឹងខំប្រព្រឹត្តធម៌វិន័យឬក៏ប្រព្រឹត្តនៅបុណ្យកុសលអីដែលជាបុណ្យកុសលមួយដ៏ល្អសម្រាប់ដឹកនាំពុទ្ធបរិស័ទនេះឲ្យបានផុតទុក្ខព្រោះនៅក្នុងសង្សារវដ្តយើងនេះដូចជាដោយលោកម្ចាស់គ្រូបានតែងសិភើបានហើយរៀបរាប់អំពីមើលដូចជាដមោ3បតអីយ៉ាងណាស្លាប់កើតស្លាប់សែនផុតភ័យអីយ៉ាងណាមើលវាអត់មានចប់ទេញាតិញោមនៅក្នុងសង្សារវដ្តយើងនេះអញ្ចឹងបានជាព្រះអង្គប្រកាសសម្ដែងជាមួយវណ្ណវេស័យទេសៈធម្មនាលវណ្ណវេស័យទេសៈអ្នកមើលសមុទ្រឃើញទេថាបើពុទ្ធព្រះអង្គខ្ញុំព្រះអង្គឃើញសមុទ្រទឹកដ៏ច្រើនបានប៉ុន្តែវណ្ណវេស័យទេសៈថាទឹកសមុទ្រដ៏ច្រើននេះมันច្រើនដល់ទឹកមហាសមុទ្រដែលជាទឹកភ្នែករបស់សត្វលោកទេព្រោះទឹកសមុទ្រមហាសមុទ្រនោះច្រើនមែនក៏ប៉ុន្តែព្រះអង្គករណីថាมันច្រើនដូចជាទឹកភ្នែកនៃសត្វលោកដែលក្នុងមួយជាតិមួយអាយុនឹងថាច្រើនប៉ុណ្ណាទៅញាតិញោមអញ្ចឹងសេចក្តីຕົកនៅក្នុងជីវិតនៅក្នុងសង្សារវដ្តយ៉ាងនេះចង់បានជាចាប់អារម្មណ៍ដល់ព្រះដែលមានពភៈដែលព្រះអង្គប្រកាសសម្ដែងព្រះធម៌នឹកឃើញនៅទីនេះឯងជាក្បួនច្បាប់អវាទរបស់ព្រះដែលមានពភៈ
រហូតដល់ព្រះអង្គមិនដែលថាការសន្សំបារមីដើម្បីប្រយោជន៍តែព្រះអង្គមួយអង្គឯងឬក៏ដើម្បីញាតព្រះអង្គឯងទេគឺព្រះអង្គដើម្បីសត្វលោកទាំងអស់បានព្រះអង្គខ្វល់ខ្វាយខំពុះពៀឧបសគ្គយ៉ាងណាសុខទោះបីជាព្រះអង្គត្រូវបង្ហូរឈាមអីយ៉ាងណាក៏ដើម្បីសត្វលោកដែរអត់មានដើម្បីបុគ្គលណាម្នាក់ទេបើដូចជាប្រតិវត្តអីខខឹងអអន់ចិត្តជាមួយនឹងព្រះដ៏មានពុភៈមើលថ្ងៃមួយព្រះដ៏មានពុភៈកំពុងពុទ្ធបរិស័ទនៅក្នុងគម្ពីរវិនិយបិដកភា11ព្រះតែស្ដាប់អធរទៅប្រតិវត្តចូលទៅថ្វាយបង្គំក្រុងជីវោទៅថ្វាយបង្គំព្រះដ៏មានពុភៈក្រថ្វាយបង្គំហើយបានពោលទៅរកព្រះដ៏មានពុភៈថាបោពុទ្ធព្រះអង្គដ៏ចម្រើនព្រះអង្គមានវ័យចាស់ជរាហើយចូលទៅសួរទៅសុំព្រះអង្គហើយប្រតិវត្តនឹងជាបងថ្លៃរបស់ព្រះអង្គបច្ចុប្បន្ននឹងក៏ច្រើនជាងព្រះអង្គដែរទៅជាពោលថាបោពុទ្ធព្រះអង្គដ៏ចម្រើនព្រះអង្គមានវ័យចាស់ជរាហើយសូមព្រះអង្គនឹងកុំខ្វល់ខ្វាយនៅក្នុងការគ្រប់គ្រងពិខុសង្ឃអីសូមព្រះអង្គនៅជាសុខនៅក្នុងបច្ចុប្បន្នចុះបានព្រះអង្គធម្មនាលទេវតាអ្នកកំពូលដូច្នេះពោលជាមួយព្រះដ៏មានពុភៈ3ដងសូមព្រះដ៏មានពុភៈដើម្បីទ្រុកក្រងពិខុសង្ឃបានព្រះអង្គមិនព្រមអនុញ្ញាតពោលពី3ដងចឹងទៅបោពុតព្រះអង្គដ៏ចម្រើនព្រះអង្គចាស់ហើយមានវ័យចូលទៅក្នុងបច្ឆមវ័យហើយព្រះអង្គកុំខ្វល់ខ្វាយនៅក្នុងការគ្រប់គ្រងពិខុសង្ឃឲ្យទុកឲ្យខ្ញុំព្រះអង្គជាអ្នកគ្រប់គ្រងម្ដងព្រះទេវទត្តបានព្រះអង្គថាមនាលទេវទត្តអំបាលព្រះសិរីបុត្រនិងព្រះមោគលានតថាគតមិនប្រគល់ភិក្ខុសង្ឃឲ្យគ្រប់គ្រងផងតម្រុំមកដោយទេវទត្តឯងជាភិក្ខុដែលប្រាថ្នាលាមុខដែលបរិភោគទៅដោយចតុបច្ច័យដែលដូចជាបុគ្គលដែលស្ដោះហើយខាកំហកកំហាដែលស្ដោះឲ្យយកមកលេបវិញដែលប្រព្រឹត្តនៅក្នុងអនេសនៈតថាគតមិនប្រគល់ភិក្ខុសង្ឃឲ្យទេអញ្ចឹងទេវទត្តនឹងក៏ខឹងជាមួយនឹងព្រះដ៏មានពុភៈណាយកមើលដំណើររបស់ព្រះអង្គហើយព្រះអង្គមិនបានទៅតបតទៅខឹងអីជាមួយនឹងប្រតិវត្តទេហ្នឹងនឹងទឹកចិត្តរបស់ព្រះដែលមានពុភៈយើងមិនអាចដឹងព្រោះវិស័យនៃព្រះពុទ្ធមួយអង្គយើងឃើញតើព្រះអង្គសន្សំយ៉ាងណារហូតទីនេះឯងដែលព្រះអង្គដែលទេវទត្តខឹងនឹងព្រះអង្គត្រង់នឹងឯងខឹងនឹងព្រះអង្គរហូតតាមជាបាទព្រះអង្គទៅពមៀលធ្វើភ្នំអីយ៉ាងណារហូតចូលទៅបង្កប់អ្នកសម្លាប់ប្រើគេឲ្យទៅសម្លាប់ព្រះអង្គ2-3លើកទៅសម្លាប់មិនបានរហូតប្រើមហាបុរសចូលទៅលួងលោមប្របាទអាជាដសតោឲ្យប្រើមហាបុរសនៅទៅសម្លាប់ព្រះអង្គដល់ទៅទៅព្រះអង្គប្រកាសសម្ដែងពធទៅទៅម្ដងម្នាក់ពីរនាក់អីណាសម្រេចពធយល់នៅធធម្មជាតិណាមួយកើតមកហើយតែងតែមានការរលត់ទៅជាធម្មតាយល់នៅក្នុងពធរបស់ព្រះអង្គប្រកាសសម្ដែងពធចឹងបុគ្គលទាំងអស់នោះក៏ឃើញនៅពធរបស់ព្រះអង្គទៅរហូតទៅចូលទៅមិនអស់ចិត្តក៏ចូលទៅបង្កប់អ្នកដែលមកតម្រៃគឺអ្នកមើលការខុសត្រូវតម្រៃណាឡាគិរីដែលលោកម្ចាស់គ្រូតែងសម្ដែងនៅក្នុងប្រហុងដែលញាតិញោមតែងស្ដាប់ប្រសងស្វាត់ជាយហើយចូលទៅបង្កប់ដល់អ្នកមើលការខុសត្រូវតម្រៃណាឡាគិរីប្រតម្រៃណាឡាគិរីនឹងកាចសាហាវញាតិញោមកាចសាហាវសម្លាប់មនុស្សអញ្ចឹងចូលទៅបង្កប់ឲ្យអ្នកដែលមើលថាអ្នក
យើងជាកូនស្ដាត់យើងអាចលើកតំណែងអ្នកដែលមានតំណែងទៀបឲ្យខ្ពស់បានបើអ្នកណាអាចសម្លាប់ប្រើតម្រៃនេះឲ្យទៅសម្លាប់ព្រះសម្មាគោដំបានយើងនឹងលើកឲ្យតំណែងខ្ពស់ព្រោះយើងជាកូនស្ដាត់ចូលទៅឲ្យរហូតដល់អ្នកទាំងអស់នោះក៏ប្រើតម្រៃណាឡាគេរីទៅសម្លាប់ព្រះអង្គព្រោះតម្រៃនោះតាមដែលធ្លាប់ស្ដាប់មកថាចេះផឹកស្រាផងចេះផឹកស្រាអញ្ចឹងគាត់ថាផឹកស្រាទៅដាក់ទៅស្ពិលឃើញព្រះសោដមានប្រភិយដល់ដល់ពេលសັບដងផឹកតែ8កតិននេះដល់ពេលលើកនេះដាក់ឲ្យដើម្បីសវឹងថែម8ទៀតទៅថាលែងស្គាល់ព្រះសោដមានប្រភិយដាក់ទៅគឺថាគ្រាន់តែប្រាប់ថាមនាលណាឡាគិរីអ្នកចូលទៅព្រិចប្រសាមណគោដំក៏ប៉ុណ្ណឹងក៏ឃើញព្រះអង្គចូលទៅក្នុងក្រុងរាជគ្រឹះដំរីណាគេទៅលេងដំរីណាឡាគិរីចូលទៅព្រិចព្រះដមានបុភៈចូលទៅវិខុសង្ឃទាំងឡាយដែលដើរតាមព្រះអង្គក៏ភ័យខ្លាចភ័យខ្លាចចឹងបានព្រះអង្គថាមនាលវិខុទាំងឡាយអ្នកទាំងឡាយកុំខ្លាចអីពីព្រោះថាបុគ្គលណាដែលប្រាថ្នានឹងសម្រាប់ព្រះតថាគតមិនមានឱកាសមិនមានពេលវេលាតថាគតមិនដែលបរិណិព្វានដោយបុគ្គលណាមួយទេព្រះអង្គផ្សាយមេត្តាចំពោះដំរីណាឡាគិរីធ្វើឲ្យដំរីណាឡាគិរីក៏យល់ណាទៅមើលសំបីតែសត្វហ្នឹងក៏យល់នៅក្នុងគុណឧបការៈរបស់ព្រះដែលមានពុភិអរោដល់អ្នកខ្លះដែលមិនជ្រះថ្លានៅព្រះដែលមានពុភិថាយើងឡើងទៅប្រាសាទមើលសមណគោដំធ្វើសង្គ្រាមជាមួយនឹងដាក់ពពុទ្ធនាគហើយនឹងហត្ថិនាគធ្វើសង្គ្រាមជាមួយគ្នាហើយអ្នកដែលជ្រះថ្លាជាមួយព្រះដ៏មានពុភៈអនឹងតម្រៃណាឡាគិរីគេថាប្រសមណគោដំត្រូវស្លាប់នៅក្នុងថ្ងៃនេះឯងហើយអ្នកដែលជ្រះថ្លាជាមួយព្រះអង្គក៏ប្រកាសសម្ដែងរៀបរាប់ទសាពលអំពីគុណព្រះដ៏មានពុភៈអញ្ចឹងព្រះអង្គផ្សាយមេត្តាធ្វើឲ្យតម្រៃណាឡាគិរីទាំងគ្រាន់តែព្រះអង្គសម្ដែងមេត្តាធម្មនាលណាឡាគិរីអ្នកកុំបៀតបៀនអ្នកដូចគ្នាពីព្រះណាឡាគិរីនឹងក៏ជាបុគ្គលដ៏ប្រសើរដែរក៏ដ៏ប្រសើរបានត្រាស់ជាពុទ្ធចឹងគ្រូដល់ហើយណាឡាគិរីនឹងត្រូវបានត្រាស់ជាពុទ្ធអញ្ចឹងបានព្រះអង្គផ្សាយពធតាអ្នកកុំបៀតបៀនអ្នកដូចគ្នាព្រោះអ្នកក៏ជាបុគ្គលដ៏ប្រសើរពុទ្ធនឹងក៏ជាបុគ្គលដ៏ប្រសើរពេលនោះណាឡាគិរីនឹងក៏ស្វាងនៅស្រាច់ច្បាស់ទៅស្គាល់ពុទ្ធរហូតដល់យកធូលីពីប្របាទព្រះអង្គយកមករោយដាក់លើខ្នងខ្លួនឯងគោរពអញ្ចឹងក៏ថយក្រោយធ្វើដំណើរត្រឡប់ទៅវិញទៅដោយបានយល់នឹងចង់បញ្ជាក់អំពីគុណឧបការៈរបស់ព្រះដែលមានពុភិយអញ្ចឹងបានជាបកករណាគ្រប់ព្រះអង្គញាតិយោមទាំងអស់ត្រូវមានប្រធមហើយវិខុសង្ឃក៏ដោយដូចគ្នាបើយើងអត់មានប្រធមហើយនឹងនៅក្នុងភេទនៃបព្វជិតនឹងមិនរឹងពឹងប៉ុន្មានទេណាក្នុងការដែលយើងដឹកនាំឬក៏ក្នុងការអប់រំទូមានចិត្តព្រោះអាចថាចិត្តនេះរវេរវាយឃើញអវ័យដតីខាងក្រៅខាងក្រៅឬក៏សម័យបច្ចុប្បន្នយើងកាលណាគ្រប់ព្រះអង្គដឹងហើយបើមិនបានទូមានចិត្តនេះក៏ឃើញកូនកំមុំគេងាយចងាងអញ្ចឹងទៅស្អាតស្អាតប៉ុន្តែយើងអត់បានទូមានចិត្តអាហ្នឹងគេស្អាតរឿងគេទៅគេនៅខាងក្រៅទៅយើងទូមានចិត្តមកនៅក្នុងវត្តទៅបែបអីណា
ដែលយើងសម្អាតទូមានចិត្តពីព្រោះថាសេចក្តីស្រឡាញ់នេះយើងដឹងហើយសំបីតែប្រត់ឲ្យមានពភៈមិញយើងមើលដូចជាលើករឿងលោកលោកម្ចាស់គ្រូលើកមិញអំពីកងោកវាមកពីអីមកពីដាច់ឈានដោយសារស្ត្រីហ្នឹងមានទុក្ខក្រៀមណាអញ្ចឹងរឿងហ្នឹងបានព្រះអង្គប្រកាសសម្ដែងជាដកហ្នឹងគឺមកអំពីភិក្ខុមួយអង្គហ្នឹងដល់តបុះបុះទៅចង់សឹកចង់សឹកភិក្ខុទាំងឡាយតែមានភិក្ខុទាំងឡាយហេតុអ្វីបានជាអ្នកចង់សឹកថាអញ្ចឹងទៅក៏នឹមទៅសួរទទួលប្រដមានពភៈព្រះអង្គសួរថាមានភិក្ខុឬថាអ្នកចង់សឹកមែនឬភិក្ខុថាបើពិតព្រះអង្គខ្ញុំព្រះអង្គចង់សឹកមែនហើយព្រះអង្គសួរថាហេតុអ្វីបានជាអ្នកចង់សឹកខ្ញុំព្រះអង្គចង់សឹកមកពីស្រឡាញ់ស្រីម្នាក់ណាស្រឡាញ់ស្រីម្នាក់រូបរាងស្អាតបាតណាស់គួរឲ្យពេចពិលរមិលមើលបានព្រះអង្គអត់មានស្តីបន្ទោសភិក្ខុនោះទេព្រះអង្គថាតថាគាត់មិនបានស្តីបន្ទោសភិក្ខុនោះទេដោយសារសេចក្តីស្រឡាញ់នេះជាប់នៅក្នុងរូបនេះជាកាមរាគៈនេះมันអាចណាកាត់ផ្ដាច់បានទេសំបីតែបណ្ឌិតពីបុរាណមកក៏มันអាចគេចផុតដែរដូចជាតថាគាត់នៅក្នុងជាតិជាតបោះដាច់ឈានឲ្យយ៉ាងណាជាមួយនឹងនាងទុមុលក្ខិណាឬក៏ដូចជាកងោកមាសនេះមើលញាតិញោមម្ចាស់គ្រូលើកមិញតើណាមុនឲ្យមានអាយុច្រើនណាស់ញាតិញោមដល់ទៅ700ឆ្នាំច្រើនណាស់អាយុឲ្យគ្មានអ្នកណាសម្លាប់បានទៅក្រោយមកត្រូវដួលជាមួយនឹងមេត្តាក្រៀមនឹងឯងមេត្តាក្រៀមប្រហេតុអ្វីបានជាព្រះអង្គប្រកាសសម្ដែងនៅសត្វត្រូវវាធំណាស់អានឹងមិនព្រះអង្គបទូពុតបរិស័ទដែលឬក៏ស្រីដែលស្អាតស្អាតអីយ៉ាងណាទេបើនេះវាជាចិត្តរបស់យើងអត់បានអប់រំទូមានចិត្តឲ្យនៅក្នុងនៃកម្មៈនេះឲ្យវាស្ងប់ណាណាឲ្យនៅក្នុងឲ្យស្ងប់នៅក្នុងប្រធោអប់រំឲ្យយ៉ាងណាបើសិនជាយើងមានការអប់រំទូមានចិត្តឲ្យបានល្អទោះបីជាគេមកឲ្យយ៉ាងណាឬក៏ទៅឃើញឲ្យយ៉ាងណាវាជាធម្មតាណាវាជាធម្មតាជាធម្មតារបស់មនុស្សទៅហើយនឹងជាធម្មជាតិបើយើងអត់បានអប់រំបើដូចជាសម័យព្រះអង្គដាក់ខ្លាំងមានដែរមិនមែនត្រឹមបច្ចុប្បន្នយើងសម្បីសម័យព្រះអង្គដូចនាងរស់ហើយណៃឲ្យយ៉ាងណាមើលប្រអិនក៏ស្រឡាញ់ដែរទេវបុត្រក៏ដណ្ដើមគ្នាដែរអានេះវាជាបុត្រប៉ុន្តែចង់បញ្ជាក់អំពីភិក្ខុសាមណេរទាំងអស់យើងត្រូវអប់រំទូមានចិត្តយ៉ាងណានៅក្នុងប្រព្រឹត្តធម៌ព្រមចរិយាធម៌នឹងឯងឲ្យបានទៅជាបុគ្គលដ៏ប្រសើរព្រះអង្គមើលព្រះអង្គប្រកាសសម្ដែងបច្ចុប្បន្នញ្ញចយោធម្មង តថវិបស្សតិអសង្ហេរង អសង្កប ង តង្វធាមនុប្រុហយេបុគ្គលណាដែលឃើញធម៌ជាបច្ចុប្បន្នរឿយរឿយបុគ្គលនោះដូចជាឃើញនៅប្រណពៀនបុគ្គលណាឃើញនៅប្រណពៀនថាជាធម៌មិនរសេមរសាបុគ្គលនោះគូតែចម្រើននៅផលសមាបត្តិដែលមានប្រណពៀនជាអារម្មណ៍ព្រះអង្គប្រកាសសម្ដែងព្រះធម៌មើលយើងគួរឲ្យពាក្យវាចារបស់ព្រះអង្គវាពិរោះយ៉ាងណាព្រះធម៌របស់ព្រះអង្គធ្វើឲ្យចិត្តរបស់បុគ្គលដែលធម្មតាទៅជាអរិយបុគ្គលមួយដោយសារព្រះធម៌ដោយសារគុណរបស់ព្រះដ៏មានពភៈយើងកាត់ថ្លៃមិនបានទេមិនមែនចាំបាច់ធម៌ទោះដល់ព្រះអង្គនេះឲ្យលុយចាយទោះដល់ព្រះអង្គនេះឲ្យបាយស៊ីឲ្យយ៉ាងណាមែនទេគុណរបស់ព្រះអង្គគឺព្រះអង្គសន្សំបារមីមកគឺដើម្បីតែសត្វលោកនឹងឯងដើម្បីយល់ឲ្យសត្វលោកនឹងព្រមយល់ដើម្បីដើរទៅតាមប្រយោគលបាតរបស់ព្រះដ៏មានពភៈដែលលោកម្ចាស់គ្រូបានសម្ដែងមែនតើគុណរបស់ព្រះអង្គដែលយើងចូលមករស់
ប្រដមានពភៈមិនមែនដើម្បីឲ្យបន់ស្រន់ឬក៏ចង់បានសេចក្តីសុខអីយ៉ាងណាទេព្រោះព្រះអង្គលោកឲ្យសុខសัตว์លោកនោះវាយូរទៅហើយប៉ុន្តែសัตว์លោកខ្លះមិនព្រមបានទទួលសុខពីព្រះអង្គព្រោះសុខពីព្រះអង្គសុខអីគឺ្វ្វីត្បិតតែព្រះអង្គបរិណិព្វានក៏ដោយក៏ប៉ុន្តែមានក្បួនច្បាប់គម្ពីរបត្រៃបីដកឲ្យជាសេចក្តីសុខមើលបុគ្គលពងតែក្តៅក្រហាយអន្ទះអន្ទែងយ៉ាងណាកំពុងតែឈួតលីលាយ៉ាងណាក៏ប៉ុន្តែបានទទួលធម៌របស់ព្រះអង្គបានទទួលឱវាទជាមរតកគឺព្រះធម៌នេះធ្វើឲ្យបុគ្គលស្ងប់រម្ងាប់នៅក្នុងជីវិតដែលមានព្រះធម៌ជីវិតដែលមានព្រះធម៌នឹងឯងហើយព្រះអង្គទូមានអីយ៉ាងណាព្រះអង្គប្រកាសសម្ដែងប្រពុតបរិស័ទធ្វើបន់នេះដូចនៅក្នុងឱកាសនេះពុតបរិស័ទមកធ្វើបន់កុសលមានដាក់បាតប្រសង់សតើជាបន់កុសលដែលកប់ទឹកល្អមួយដែលលោកម្ចាស់គ្រូតែងប្រហាត់នៅក្នុងនិធិកណ្ដសោតអីយ៉ាងណាជាកំណប់ទ្រពដែលចោលលួចមិនបានជាកំណប់ទ្រពដែលជាប់ទៅតាមខ្លួនទោះបីជាលះលោកនេះទៅក៏កំណប់ទ្រពគឺបន់នេះមិនទៅជាមួយនឹងយើងដែរគឺស្គាល់តែយើងឧបត្ថម្ភក្នុងបដិសន្ធិនៅក្នុងកំណត់ណាមួយបន់ដែលយើងធ្លាប់ធ្វើនឹងឯងតែងតែឧបត្ថម្ភអីយ៉ាងណាជាបច្ច័យសម្រាប់ទំនុកបំរុងកំណត់យើងនឹងឲ្យបានជាកំណត់ល្អជាកំណត់ល្អនៅក្នុងពធហើយដោយការកសាងនៅក្នុងសាលាសិក្សាប្រធរនេះពុទ្ធបរិស័ទខ្លះក៏មានទស្សនៈមិនបានជ្រះថ្លាឲ្យយ៉ាងណាព្រោះអាចតែមានទស្សនៈថាបុណ្យផ្កាអុយក៏ញឹកញឹកឲ្យយល់លុយតាណាមានញាតិញោមមិនអត់ទេក៏ប៉ុន្តែចង់បញ្ជាក់ថាមិនយល់តាណាទេញាតិញោមគឺក៏ស្អាងនៅក្នុងសាលាសិក្សាប្រធរឯងដូចជាលើលើនេះមើលអិតការ៉ូអីនេះមិនតិច $1,000អីញាតិញោមចឹងក៏កើតខំចាត់ចែងអានឹងរឿងបុណ្យកុសលរឿងពុទ្ធបរិស័ទទាំងអស់សម្រាប់អត់មានតោធ្វើនឹងដើម្បីយកទៅឲ្យបុគ្គលណាមួយឬក៏ឲ្យយកទៅឲ្យអ្នកណាដែរគឺធ្វើនឹងដើម្បីទាំងអស់គ្នានឹងឯងដើម្បីសិក្សាមកអង្គុយសិក្សាប្រធមនឹងឲ្យបានយល់ហើយឲ្យបានស្រួលនៅក្នុងការដែលយើងរៀនធម៌នឹងឯងអត់មានទៅយកទៅណាទៅណីអីឬក៏តើអីផ្សេងផ្សេងដែរអានេះដោយការយល់លះបង់នៅទ្រព្យសម្បត្តិនឹងដើម្បីធ្វើនៅការសិក្សាប្រធមប្រឃើញគុណព្រះដ៏មានពភាព្រោះដឹងថាទ្រព្យសម្បត្តិទាំងអស់នេះបើសិនជាយើងមិនបានលះឬក៏មិនបានធ្វើជាទានទ្រព្យសម្បត្តិនឹងឯងក៏អត់ប្រយោជន៍ដែរថ្ងៃណាមួយយើងត្រូវលះបង់នៅទ្រព្យសម្បត្តិនោះឬក៏យើងត្រូវទ្រព្យសម្បត្តិនោះត្រូវលះបង់យើងមុនដោយមានចៅក្តីឬក៏ដោយមានភ្លើងឆេះអីយ៉ាងណាយើងមើលដូចនៅទីក្រុងភ្នំពេញឥឡូវនេះឆេះផ្ទះថ្ម3-4គួរឲ្យសង្វេគយ៉ាងណាទៅញាតិញោមទ្រព្យសម្បត្តិដឹងជាយ៉ាងណាទៅអញ្ចឹងបានជាទ្រព្យសម្បត្តិរបស់យើងយើងមានហើយត្រូវចាត់ចែងធ្វើបុណ្យធ្វើទានអីយ៉ាងណាដើម្បីតោកជាមរតកយើងទៅមុខទេឬក៏ដើម្បីជាយានអីយ៉ាងណាសម្រាប់ជីវិតយើងទៅមុខទេនោះញាតិញោមមិនប៉ុណ្ណឹងទេមួយជាតិមិនចប់ប៉ុណ្ណឹងត្រឹមតោធ្វើបុណ្យប៉ុណ្ណេះឲ្យចប់ទេអត់ទាន់ចប់ទេតោះមិនទាន់ដល់សម្រាប់នៅសច្ចៈធម៌ធម៌ប្រដមានពភាឲ្យនៅក្នុងកំណើតមនុស្សឬក៏បានកំណើតជាមនុស្សឲ្យនេះវាគ្រាន់បើបន្តិចបើបានជាកំណើតនៃសត្វដែលរាជាញាតិញោមធ្វើបុណ្យឲ្យបានឬក៏កំណើត
ប្រែតអីយ៉ាងណាអក្ខណៈអសម័យអីយ៉ាងណាទៅបីពុទ្ធសាសនាមានប៉ុន្តែខ្លួនឯងកើតមកមិនបានយល់ដឹងមិនបានសមាទិដ្ឋិអីយ៉ាងណាវាអត់កំណើតចោលកំណើតមនុស្សទៅបីកើតជាកំណើតមនុស្សហើយក៏ប៉ុន្តែយើងមិនបានយល់ប្រធមរបស់ព្រះដែលមានពភៈធ្វើឲ្យកំណើតរបស់យើងនឹងវាអត់កំណើតល្អឬក៏ទៅមកទេលែងមានកំណើតជាមនុស្សហើយយល់ដល់បានអញ្ចឹងបានជាទៀមទាឲ្យពុទ្ធបរិស័ទស្ដាប់ប្រធមរបស់ព្រះដែលមានពភៈជារឿយរឿយអប់រំទូមានចិត្តឲ្យបាននៅក្នុងអាវាតរបស់ព្រះដែលមានពភៈអញ្ចឹងខ្ញុំគណៈអាត្មាភិបានសម្ដែងប្រធមមកដោយបញ្ហាលោកចាស់គ្រូបានឲ្យសម្ដែងប្រងហើយនឹងប្រធមផ្សេងផ្សេងនេះសូមប្រម៉ែប្រមូលនៅបុណ្យកុសលទាំងអស់ប្រគេនលោកចាស់គ្រូព្រមទាំងញាតិញោមពុទ្ធបរិស័ទទាំងអស់ឲ្យបានជាបុគ្គលសមាធិធេជ្រក់ក្រោមនៅព្រះពុទ្ធសាសនាសែបគប់និងសុបបរោះបញ្ជូនតទេទៅតាមបញ្ញាឲ្យបានដល់នៅប្រះនៅពៀនគ្រប់ព្រះអង្គគ្រប់គ្នាសូមអនុមោទនាគណសាធុសាធុសាធុទាំងស្ដាប់មកនឹងគួរឲ្យទុកចិត្តហើយណាលោកថាណាស្អាតស្អាតទៅស្អាតទៅគេទៅមែនទេណានឹងដូចជាគួរឲ្យទុកចិត្តបានច្រើនណាណាហើយកាលណាសម្ដែងពធមកជួយយួរជាគតិបានច្រើនរឿងដែលខ្ញុំអ្នកចាំបានខ្លះខ្លះមកក៏នឹកឃើញទៅដល់ធัวបន្ថែមទៀតដោយបានស្ដាប់ចឹងមកបែកគំនិតណាបែកគំនិតនឹកឃើញធัวតាមរយៈកាលណាសម្ដែងនឹងណាចាប់អារម្មណ៍ទី1កន្លែងព្រះអង្គគ្រូចារិកាលោកលើកអំពីទេវទត្តដែលតាមពិតនោះចាស់ជាងព្រះអង្គផងណាចុះបងថ្លៃព្រះអង្គពំពីតំណាលព្រះអង្គណាតំណាលនឹងព្រះអង្គហើយដល់ទៅទេវទត្តបងប្រនាងពំពីបងបកើតបងពំពីបកើតត្រូវជាចដូនមួយព្រះអង្គទៀតហើយត្រូវជាបងថ្លៃហើយដល់ទៅធ្វើជាចិត្តល្អព្រះអង្គហើយព្រះអង្គចាស់ហើយព្រះអង្គសម្រាកទៅអត់មើលក្បាលខ្លួនឯងទៀតណាហើយចិត្តច្រឡំទៅខ្លួនឯងក្មេងប៉ុន្តែធ្វើដូចជាចិត្តល្អតាមពិតខ្លួនឯងចាស់ជាងព្រះអង្គផងមែនទេធ្វើដូចជាចិត្តល្អនឹងនិយាយទៅប៉ុន្តែព្រះអង្គជ្រាបជ្រាបចិត្តរបស់ទេវតានឹងល្អឬក៏អាក្រក់នឹងអាជាបនល្អគំនិតអាក្រក់នឹងហើយតាមពិតគំនិតនឹងជាប់ចម្ពាក់នឹងពួកកណៈជាប់ចម្ពាក់នឹងលៀបសការៈប៉ុន្តែសំនិយាយទៅនឹងដូចជាខ្លួនឯងនឹងល្អណាស់អញ្ចឹងចង់បង្ហាញគេដោយពាក្យសម្ដីចង់បង្ហាញដោយកាយវិការណារហូតក្រោយមកសុំបានសុំពួរព្រះអង្គ4ទៀតណាសុំថាឲ្យវិខសង្ឃទាំងអស់នៅតែក្នុងព្រៃអត់ឲ្យនៅក្នុងស្រុកទេអញ្ចឹងគឺថាចង់ធ្វើយ៉ាងម៉េចឲ្យវិន័យរបស់ខ្លួនឯងនឹងវាល្អជាងព្រះទៅទៀតអញ្ចឹងណាណាហើយឲ្យវិខសង្ឃនឹងនៅតែក្រោមម្លប់ឈើទេអត់ឲ្យនៅក្នុងកុដិទៀតហើយឲ្យវិខនឹងប្រើតែសម្ពុតបាំងសកលអត់ឲ្យណាប្រកេនជីវរទទួលទៀតណាប្រកេនកឋិនប្រកេនអីនឹងអត់ឲ្យទទួលទេនឹងហើយឲ្យវិខសង្ឃនឹងកុំឆាន់សាច់នឹងត្រីរហូតឆាន់តបាយបលែបានណាណាគឺថាធ្វើយ៉ាងម៉េចឲ្យគេគ្រប់គ្នាយល់ថាទេវតនល្អជាងព្រះអញ្ចឹងណានឹងបានព្រះអង្គតេះឌៀលគំនិតអាក្រក់គំនិតលាមកសម្ដីល្អណា
ហ្នឹងហើយហើយដល់តែព្រះអង្គថាឲ្យមាត់បកហ្នឹងបានជាគុំគួនជាមួយព្រះអង្គខ្លាំងទៅខ្លាំងទៅរហូតដល់ទៅចង់ធ្វើគួតព្រះអង្គហ្នឹងឯងណារឿងគំនិតមិនល្អប៉ុន្តែថាខាងក្រៅមើលទៅដូចជាល្អអាហ្នឹងគេហៅថាសង្រួមកប់សង្រួមកប់នៅក្នុងសភៅរឿងនេះទៀតណាមកធ្លាប់អានកាលនៅក្មេងថ្នាក់ទី3ទី4ណាកុកគេហៅដាក់កុកបោកប្រាស់ណាកុកហ្នឹងកាលពីមុនណូចាប់ត្រីស្វាហាប់ណាដល់ក្រោយមកគេប្រើល្បិចម្ដងណាគេប្រើល្បិចឈួត្រឹងយ៉ាងឈួដូចជាមិនដឹងខ្លួនត្រីហើយចិត្តហ្នឹងក៏មិនចឹកដែរធ្វើដូចជាកុកចិត្តល្អណាស់ដល់ត្រីគេហែលសាកមើលទៅចិត្តសាកមើលអត់ចឹកទៀតទៅដល់អត់ចឹកទៀតទៅដល់និយាយគ្នាហ្មងម៉េចលបងកុកឯងណាម៉េចក៏បងើយកតើយម៉េចកាលមុនគ្នាខ្ញុំហែលចិត្តមិនបានឥឡូវម៉េចក៏ស្ងៀមស្ងៀមណាហ្នឹងហ៎ខ្ញុំនៅឥឡូវវាកាន់សិលហើយកុកគេថាគេកាន់សិលហើយខ្ញុំលែងហើយលែងស៊ីឲ្យត្រីរស់ហ៎ណាកាន់សិលណាណៃគេចរចាគ្នាអូបានកាន់សិលអញ្ចឹងយើងរាប់អានគ្នាបានអញ្ចឹងណាគេស្និទ្ធស្នាលនិយាយរឿងលេចកើតកប់ហ្នឹងគេរាយរាយរាប់អំពីបឹងទន្លេសាបអូប្រពន្ធឯងដឹងទេបឹងទន្លេសាបធំមកមានទេសភាពល្អដល់តត្រីគេលើអញ្ចឹងអើបើអញ្ចឹងជូនខ្ញុំទៅខ្ញុំវាឥឡូវឃើញតែខ្ញុំកាន់សិលអញ្ចឹងមានកម្លាំងឯណាជូនទៅវដល់ថាវាមិនចង់ជូនអញ្ចឹងទេរត់ទៅវទៀតណារត់ទៅវជូនទៅត្រឹមទៅដងវខ្លាំងពេកណាស់ហើយណាច់តែយើងរាប់អានគ្នាខ្ញុំជូនទៅប៉ុន្តែជូនទៅម្ដងច្រើនមិនបានទេជូនទៅបានតែម្ដងមួយហ្នឹងហើយគ្មានអីយកទៅដាក់ថងដាក់អីត្រឹមត្រូវទេខ្ញុំមានស្អីយកមានតែចំពោះនឹងឯងហ្នឹងហើយអញ្ចឹងមកខ្ញុំទ្រាំទៅចោះយកទៅម្ដងមួយហ្នឹងហើយដល់យកទៅហើទៅវាមានដល់បឹងទន្លេសាបអីទៅដល់លើទួលមួយដាក់ប៉ុកហ្នឹងទៅគេស៊ីទៅស៊ីទៅណាហ្នឹងស៊ីអស់ទៅស៊ីអស់ងល់ឆ្អែតចឹងហ្នឹងនិយាយពីត្រីដល់ដែលមិនតាន់បានទៅថាវាជ្រួលច្បល់អូយទៅលបងកុកនៅយូរដល់ហើយណាលបងកុកនៅយូរដល់ងាយមកយកសោះហ្នឹងហើយចាំតែមើលផ្លូវមកដល់មកកុកគេថាអើយអស់កម្លាំងដល់ហ្នឹងសម្រាប់អន្តិសិនមុនហ្នឹងយកខ្ញុំទៅតាហ្នឹងខ្ញុំទៅមុនត្រីគេដើមគ្នាទៅណាដើមគ្នាទៅហ្នឹងម្ដងមួយឡើងវាលពីស្រះនេះស្រះហ្នឹងដល់ដងក្រោយដល់វេនក្ដាមណាវេនក្ដាមម្ដងដល់វេនក្ដាមអត់ទុកចិត្តទេឯងវាមិនដែលស្គាល់កុកនេះទេប៉ិនតែចង់ឃើញទន្លេសាបដែរក៏គាត់ច្រាមណាប៉ិនតែក៏មិនទុកចិត្តគាត់នឹងដែរសង្ស័យទៅបោកឯងទេហ្នឹងណាឯងដល់ទៅអញ្ចឹងសុំប៉មចំពោះមិនបាច់ទេត្រីអត់មានដៃខ្ញុំមានដៃខ្ញុំតងកលបងឯងបានក្ដាមក្ដាមគេថាខ្ញុំតងកលបងឯងបានណាហ្នឹងណាតងកគៀបទៅគៀបណាគៀបស្រាលស្រាលគេតោងចឹងទៅពួកកចេះដល់ទៅអត់ឃើញទឹះដៅទៅទន្លេសាបក៏លេចមើលក្រោមរៀបចុះនឹងអាកន្លែងទួលមួយឃើញសិតតែឆ្អឹងត្រី
ទៅអូកើតទេគៀបទៅកន្លែងនេះហើយកន្លែងបហាត្រីទៅយកមកមុនមុនកើតទេអញ្ចឹងអាគៀបមានគៀបកហ្មងគៀបកឯនោះស្រេចលែកលែកតែមិនធ្វើអញ្ចឹងមិនធ្វើអញ្ចឹងលបងឯងបើមិននំខ្ញុំទៅដល់ទន្លេសាប់គៀបងប់ឥឡូវហ្នឹងងប់ឥឡូវហ្នឹងហ្នឹងអាឥឡូវបធូរបន្តិចខ្ញុំនំទៅអាបធូរបន្តិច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 ទៅបានទៅដល់ទន្លេសាបមែនហ្នឹងអាត្រីមកមុនគឺទន្លេគោកហ្នឹងទាំងអស់ត្រូវចូលទៅកុកទីទាំងអស់ហ្នឹងទៅដល់នោះក្តាមគិតថាឯកុកនេះបំផ្លាញជីវិតត្រីច្រើនបោកគេច្រើនណាស់ទុកឲ្យរួមកើតតែក្រាន់ទៅដល់ចិត្តទន្លេសាបហើទៅដល់តែវាលើទន្លេសាបតគៀបទាំងពីរនោះគៀបយកតែមែនតេនកុំឲ្យដកទៅហើមរួចងាប់ទៅកុកហ្នឹងឯងអញ្ចឹងហ្នឹងគឺថាសម្លាប់មួយដើម្បីជួយត្រីច្រើនទៀតកុំឲ្យចាញ់បោកកុកណាមនុស្សយើងនោះក៏វាសម្បូរសរួមកុកចឹងដែរណាដោយសម័យព្រះអង្គព្រះអរហន្តពីងទឹកនោះដែលលឺអរហន្តពីងទឹកចង់ខ្លួនអួតខ្លួនឯងថាជាអ្នកបរិសុទ្ធដោយព្រះអរហន្តលោកនៅក្នុងកុតនឹងលោកជីកដីណាជីកដីទៅក្រោមឯងដាក់ពីងទឹកអាពីងធំធំយើងនោះនឹងឲ្យដាក់គម្របក្រណញាតញោមមកបំរុងជួបលឺតែញាតញោមមកហ្នឹងហើយរឿងអីមិញរឿងអីរហ័នពីងទឹករហ័នពីងទឹកហ្នឹងហ្នឹងរហ័នពីងទឹកកុកជាប់អីកុកណាហើយដល់តែអញ្ចឹងទៅក្រាន់តែលឺមាត់ញាតញោមមករស់លោកម្ចាស់លោកចូលទៅពួនក្នុងពីងទឹកហើយគ្របចិត្តហើយជួបសាមណេរសាមណេរលោកចូលទៅរស់អើសួរអើលោកម្ចាស់ទៅណាបាត់ហើយសាមណេរប្រាប់ថាលោកនៅក្នុងបន្ទប់ហ្នឹងតែអញ្ចឹងញាតញោមចូលទៅមើលវាអត់ឃើញដល់ចូលទៅអត់ឃើញទៅសួរសាមណេរវិញថាអីណាលោកម្ចាស់ថានៅក្នុងបន្ទប់រស់អត់ឃើញរស់អស់អត់ឃើញដល់តែចេញទៅអញ្ចឹងពិខុសហ្នឹងឡើងមកពីពីងវិញមកគង់លើក្រែហ្នឹងលោកនៅក្នុងហ្នឹងឯងចូលទៅមើលមកទៀតមើលចូលទៅមើលមកទៀតឃើញលោកនៅលើក្រែអាលោកម្ចាស់កណាចូលមកមិញអត់ឃើញឥឡូវស្រាប់តែឃើញហ្នឹងហើយស្រាប់តែឃើញហើយលោកម្ចាស់មកតាមណាមិនបាច់សួររឿងដំណើររបស់សាមណេរចង់ទៅតាមណាមកតាមណាអីគឺថាមិនបាច់ខ្វល់ទេរឿងហ្នឹងដើម្បីអួតថាខ្លួនឯងនោះពូកែខ្លួនឯងហ្នឹងវាដើរអត់សមោលអីចឹងណាហ្នឹងឲ្យដូចព្រះរហន្តអញ្ចឹងណាហើយព្រះរហន្តមួយទៀតគេហៅថាព្រះរហន្តពូជ្រៃហ្នឹងនៅក្នុងវិសុទ្ធក្នុងមង្គលទេវនីណាសម័យពីដើមសម័យព្រះអង្គគង់នៅគង់នៅលើអាចកេះភ្នំមួយហ្នឹងបណ្ណសាលាមួយនៅលើចកេះភ្នំហ្នឹងហើយខាងក្រោយសាលាវាមានអាពូជ្រៃមួយធ្លាក់មកដល់ដីក្រោមនេះហើយដល់ញាតញោមទៅមុនទៅទទួលជាងហាន់ថាញោមឯងទៅមុននៅទៅមុនណាក្រាន់ញាតញោមចុះទៅតាមជើងភ្នំលោកចុះសម្រោតាមអាខ្សែហ្នឹងទៅដល់ដីមុនហើយទៅចាំផ្ទះមុនថាអីលោកម្ចាស់មិញនៅវត្តមិញក៏មកដល់នេះមុនខ្ញុំមិនណាគេមកប្រោកខ្ញុំមកណាអើយដំណើររបស់សាមណេរបាច់សួរមកតាមណាគឺថាបានទាំងអស់ចង់មកឆាប់ក៏បានមកយូរក៏បានអួតថាខ្លួនឯងហ្នឹងវាពូកែហើយវាបោកញាតញោមនឹងបានស្រួលណាស់រឿងចឹងមែនទេហ្នឹងហើយបានមានបាសក់មួយគាត់ឆ្លាតគាត់ថាមិនស្រួលទេសង្ស័យទៅលោកហ្នឹងក៏ហោះអាចឹងទៅមើលសពគ្រប់ឃើញថ្ងៃមួយឃើញចុះទៅនឹងប្រោកចុះទៅតាមនឹងមែនដល់ថ្ងៃស្អែកឡើងគាត់យកកបិតយកទៅកាត់អាខ្សែពួរហ្នឹងអាវួរជ្រៃនោះឲ្យសល់តែបន្តិចមានអីគ្រាន់តែគេមុនហើយថាញោមឯងទៅមុនទៅអាត្មាទៅតាមក្រោយចុះតែបន្តិចមកដាច់អាខ្សែហ្នឹងធ្លាក់ព្រុសទៅបែកបាតអស់
បាត់ដីយហ្នឹងណារត់ចេញពីហ្នឹងទៅខ្មាស់គេហើយតើបើពួកគេមិនតាំងដឹងវិញថាញាតញោមហ្នឹងជឿអូជឿប្រាប់មិនគុំមិនស្ដាប់ដែរមែនទេប្រាប់មិនស្ដាប់ទេតើទៅហើយទៅហើយណែលោកម្ចាស់អញបកែអញ្ចឹងបានមាននៅស្រុកកូរ៉េវងវិញអាហ្នឹងសម័យឥឡូវនេះមានមនុស្សស្គួតមួយណែមនុស្សស្គួតមួយហ្នឹងអឺសក់រួញឡើងកញ្ញាញ់ហើយប្រឡាក់អស់ចេញមកពីព្រៃទៅឃើញអដែងជីវលលោកហាលចោលក៏យកទៅរុំមើលដល់ហើយញាតញោមល្បីតនេះអូលោកធូដងមកលោកធូដងមកធ្វើទៅដងក្នុងព្រៃយូរពេកគ្មានពេលកោសក់ទេប្រកែហ្នឹងហ្នឹងហើយដល់អញ្ចឹងទៅនាំគ្នាអូចេកបើនំនេកអីទៅទៅដល់នោះដាក់មែនអត់បាយយូរហើយស្គួតណាដល់ដាក់ខ្លាំងពេកទៅវាកុនបត់ជើងធំមកហើយមិនអត់មាននិយាយអីចាំស្នាប់កៃឡូលោកសោតធัวចាពះឲ្យជុំវិញហ្នឹងឯងហើយលោកថាអឺហើយញាតញោមស្ដាប់មិនបានសាធុហើយទៅអឺសាធុតាមពថារិយអាចនឹងបើថាវាមិនច្បាស់អឺសាធុមានអីថាតែពីរបីដងមកព្រុសវិញហ្នឹងហើយថាព្រុសទៅចែកជើងគ្នាហ្នឹងហើយដែលយើងមើលតែរូបភាពខាងក្រៅយើងអត់ព្រមសិក្សាថាអ្វីទៅជាគុណធម៌ពិតប្រាពិតប្រកបនោះណាហើយគេសនុកបោកហ្នឹងហើយហើយវាមានចាំបាច់អីដែរណាឲ្យតែពុទ្ធបរិស័ទយើងចេះធូរឲ្យច្រើនហើយច្រើនច្រើនទៅយើងឃើញតែរូបតែយើងដឹងរឹកកលេសហ្មងទៅឧទាហរណ៍ដូចជាអួតថាបានធូរបានអាឬក៏អួតថាខ្លួនឯងនៅវាប្រសើរក្រនបើដោយការធ្វើយ៉ាងនេះយ៉ាងនោះលើគេលើឯងនឹងសួរថាតើនៅនឹងអួតដើម្បីអីយើងដឹងព្រាមហ្មងបើប្រព្រឹត្តទៅដើម្បីលះបង់មែនទែនអត់បាត់ចាំឲ្យនរណាដឹងទេណាហើយបុគ្គលដែលចង់ឲ្យគេដឹងហ្នឹងអានឹងវាទៅជាវាទៅជាប្រាថ្នាច្រើននៅវាមិនមែនទៅប្រាថ្នាតិចទេហោះតែចង់ប្រកាសថាខ្លួនឯងនឹងប្រាថ្នាតិចអើញោមអើយមុំមុំបានអាត្មាប្រាថ្នាតិចហើយឥឡូវហ៎ចាំច្រើនតិចចឹងហ្នឹងណាដល់ថាអញ្ចឹងចង់ទៅគេថែមទៀតឯនោះមែនទេនេះក្រណប្រាប់ល្បិចកិលេសនេះឲ្យកិលេសនឹងនៅឯណានៅក្នុងយើងទាំងអស់គ្នានឹងក៏អញ្ចឹងដែរមានព្រះអរហន្តមួយទៀតនោះអរហន្តកុហកដែរសបោព្រះអរហន្តកុហកហ្នឹងណានឹងតបោះទេតបោះប៉ុន្តែធ្វើខ្លួនឯងដូចជាអ្នកបានឈានអីចឹងហើយក្ដុំពីម្នាក់យកមាសយកទៅផ្ញើចឹងណាដល់យកទៅផ្ញើឯនោះគិតទេមាសប៉ុណ្ណេះបើទៅរកប្រពន្ធល្មមហ្នឹងណាប៉ុន្តែធ្វើម៉េចក៏ឲ្យម្ចាស់គេដឹងថាអញយកហើយមាសកប់នឹងក្រំក្រេរបស់តបោះហ្នឹងតបោះនៅអាស្រមហ្នឹងតែចឹងលោកធ្វើទៅលាទៅលាអត់តាមកាន់មាសហ្នឹងទៅទេណាតាមកាន់មាសហ្នឹងទៅទេហើយក្ដុំពីរនោះថាវាຕົកចិត្តអូយຕົកចិត្តលោកម្ចាស់ហ្នឹងណាលោកម្ចាស់តាបោះហ្នឹងណាថាជាអ្នកបានឈានហើយធ្វើឲ្យគេຕົកចិត្តដល់ទៅផ្ទះគេចុះមកវិញធ្វើដើរឲ្យប៉ះអារងស្បូវគេហ្នឹងដើម្បីឲ្យជាប់ស្បូវនឹងខ្លួនសក់នេះដើរទៅបានមកសតុះបែរមកវិញហិចលោកម្ចាស់មិនមកវិញហិចអាត្មាទៅមិនហ្នឹងវាដោយស្បូវមករសៃក្រែងលោកវាបាបយកមកឲ្យវិញហ្នឹងណាហើយបានគេទៅសារទៅហួយលោកម្ចាស់ប្រាថ្នាតិចណាស់នោះសូម្បីស្បូវមករសៃក៏មិនហ៊ានយកដែរមែនទេស្បូវរសៃមិនហ៊ានយកទៅទេគ្រាន់តែយកស្បូវយកមកឲ្យវិញទៅជីកមាសយកបដ ாய் ហ្នឹងហើយដល់នោះហើយសួរថាចាំមាសខ្ញុំណាមាសនៅហ្នឹងជ
chưa tốc chất chứ tốc ba tớ dùng mong dùng bần đây ớt ớt đây xe mà anh tha ta bỏ năng nẹ vô đi vô ấy bởi bầu mà xài vô phóng rừng ấy tôi dùng mê nó à bầu mê nè vô cái vô dùng mê chân ấy mê nè năng à chân bà nà tha năng nè nè sẽ đập thua du du tới nhiệt nhôm chia thà không quân và xong dân chia thà bao nơi thà ớt miên từ con đặc kỳ cái ra cay vì ca ấy dân mấy dân mấy tôi chịu pluk pluk nhà ba lấy ớt cứ thay chia bột con nứng nứng thần nè nè nứng miên sẽ thề bật bạc cả đấy nè ấy đó là dùng đà rôm khởi những chú prepromposat từ chú prepromposat prepromposat ray su rương đăng dân tức su thà cho nên ai nhà nâng nè nhà nâng tập bỏ ấy cái này dùng tập bỏ nâng vô đăng ấy